Channel មុំសៀថ្ងៃនេះខ្ញុំនឹងចែករំលែកបងប្អូនពីវិធីសម្រក់ទម្ងន់និងរក្សារាងឲ្យនៅតែ slim ជាមួយនឹងរូបមន្តធម្មជាតិ3យ៉ាងនេះគឺជាវិធីដែលខ្ញុំប្រើសម្រាប់រក្សារាងរបស់ខ្ញុំឲ្យនៅតែមានរាងស្អាតមិនឡើងក្បាលពោះនិងធ្វើឲ្យស្បែករបស់ខ្ញុំសភ្លឺថ្លាដោយមិនចាំបាច់ចំណាយប្រាក់ច្រើននោះទេវាមិនត្រឹមតែជួយឲ្យបងប្អូនមានរាងស្អាតប៉ុណ្ណោះទេតែថែមទាំងធ្វើឲ្យបងប្អូនមានសុខភាពល្អទៀតផងសូមធ្វើតាមអ្វីដែលខ្ញុំបានណែនាំខាងក្រោមដើម្បីឲ្យប្រាកដថាវាមានប្រសិទ្ធភាពសម្រាប់បងប្អូនរូបមន្តទី1ទឹកដោះគោនិងម្សៅរមៀតអ្វីដែលបងប្អូនត្រូវការនោះគឺទឹកដោះគោឆៅ1កែវហើយបងប្អូនត្រូវយកទឹកដាំដោយបើកភ្លើងតិចៗប្រហែល3នាទីបន្ទាប់មកដាក់ម្សៅរមៀតកន្លះស្លាបព្រាកាហ្វេការទទួលទានទឹកដោះគោម្សៅរមៀតមានអត្ថប្រយោជន៍ជាច្រើនវាធ្វើឲ្យប្រសើរឡើងនូវពណ៌សម្បុរនៃស្បែកធ្វើឲ្យប្រសើរឡើងនូវការរំលាយអាហារបង្កើនប្រព័ន្ធភាពស៊ាំនិងជួយក្នុងការសម្រក់ទម្ងន់បងប្អូនត្រូវពិសាទឹកដោះគោម្សៅរមៀត1កែវនៅពុះទទេជារៀងរាល់ព្រឹកត្រូវប្រកាសថាបងប្អូនមិនញ៉ាំអ្វីទាំងអស់មុនពេល45នាទីហើយពិសាទឹកដោះគោម្សៅរមៀត1កែវមុនពេលចូលគេងបងប្អូននឹងទទួលបានស្បែកដែលភ្លឺនិងរាងដែលស្លីមជាងមុនប្រសិនបើបងប្អូនបន្តពិសាជារៀងរាល់ថ្ងៃរូបមន្តទី2ទឹកក្រូចឆ្មាចាក់ទឹកចូលក្នុងកែវទាំងពីរបន្ទាប់មកច្របាច់ចំណិតក្រូចឆ្មាមួយចំណិតទៅក្នុងកែវនីមួយៗការទទួលទានទឹកក្រូចឆ្មាមានអត្ថប្រយោជន៍ជាច្រើនដូចជាជួយផ្ដល់ជាតិទឹកវាជាប្រភពដ៏ល្អនៃវីតាមីន C ជួយក្នុងការសម្រក់ទម្ងន់ធ្វើឲ្យស្បែកសភ្លឺថ្លាវាជួយរំលាយអាហារជួយឲ្យដង្ហើមស្រស់ថ្លាទឹកក្រូចឆ្មារបស់យើងគឺបានរួចរាល់ហើយពិសាទឹកក្រូចឆ្មា2កែវនេះនៅពេលព្រឹកនៅពោះទទេហើយរងចាំ45នាទីទើបអាចពិសាអាហារបានបន្តពិសាទឹកក្រូចឆ្មានេះពេញមួយថ្ងៃហើយជាពិសេសពិសាទឹកក្រូចឆ្មា1កែវនៅពេលយប់មុនពេលចូលគេងនិងកុំញ៉ាំអ្វីទាំងអស់បន្ទាប់ពីទទួលទានទឹកនេះចំណុចសំខាន់គឺត្រូវពិសាទឹកក្រូចឆ្មា2កែវនៅពេលព្រឹកនៅពោះទទេនិងទឹកក្រូចឆ្មា1កែវមុនពេលចូលគេងជារៀងរាល់ថ្ងៃបងប្អូននឹងទទួលបានស្បែកដែលសភ្លឺថ្លានិងភ្លឺរលោងជាពិសេសសម្រាប់ខ្លាញ់ក្បាលពោះនិងគ្រប់គ្រងទម្ងន់របស់បងប្អូនរូបមន្តទី3ប្រេងអូលីវនិងទឹកក្រូចឆ្មាដោយសារតែអត្ថប្រយោជន៍ជាច្រើនចំពោះសុខភាពរបស់ប្រេងអូលីវវាត្រូវបានគេប្រើជាធម្មតាក្នុងការចម្អិនប៉ុន្តែការបរិភោគឆៅគឺរឹតតែមានសុខភាពល្អជាងអ្នកជំនាញផ្នែកសុខភាពជាច្រើនបានណែនាំឲ្យញ៉ាំប្រេងអូលីវនៅពេលព្រឹកដោយគ្រាន់តែលាយជាមួយនឹងចំណិតក្រូចឆ្មាមួយចំហៀងការបន្ថែមក្រូចឆ្មាធ្វើឲ្យប្រេងកាន់តែមានប្រសិទ្ធភាពហើយក៏ជួយសម្រួលដល់ប្រព័ន្ធរំលាយអាហារផងដែរទាំងនេះគឺជាគុណប្រយោជន៍នៃការទទួលទានប្រេងអូលីវជួយក្នុងការសម្រក់ទម្ងន់បន្សាបជាតិពុលការពារជំងឺពីមហារីកពោះវៀនធំស្បែកមានសុខភាពល្អជួយសក់និងក្រចកអ្វីដែលបងប្អូនត្រូវធ្វើគឺយកទឹកក្រូចឆ្មា1ស្លាបព្រាបាយហើយចាក់ចូលទៅក្នុងប្រេងអូលីវសុទ្ធ1ស្លាបព្រាបាយហើយពិសាវារងចាំ45នាទីទើបអាចពិសាអាហារបានវិធីងាយៗទាំង3នេះដែលខ្ញុំបានចែករំលែកទៅដល់បងប្អូនខ្ញុំបានសាកល្បងវារួចហើយ
វាពិតជាជួយក្នុងការរក្សារាងរបស់ខ្ញុំឲ្យនៅតែ slim និងស្បែកក្មេងជាងវ័យសូមឲ្យវីដេអូនេះមានអត្ថប្រយោជន៍សម្រាប់បងប្អូនសូមចុចលើផ្ទាំងវីដេអូខាងលើដើម្បីមើលរូបមន្តនិងគន្លឹះបន្ថែមទៀតសូមអរគុណសម្រាប់ការទស្សនាខ្ញុំនឹងជួបបងប្អូននៅវីដេអូបន្ទាប់ទៀតបាយបាយ